បាទសួស្តីបងបាទអានេះមកអើតកុំស្អីមកលេងសួនដែរឃើញសោះបងឃើញរបស់ចម្លែកមួយខានមកសួនយូរឃើញសោះតកុំស្អីគេដើមដើមសួននេះកុំស្អីបងបើទៅឡងស្ដុកអូនមកយកបរិຫານរបស់ពិសេសមួយកុំទូចទូចទេមិនដឹងថាមានអត់ទេរបស់ស័ក្តិសិទ្ធិអីខានមកអើតសួនខានមកយូរដែរឡើយតាំងពីរវល់ការងារពេកអញ្ចឹងទៅបងប្អូនមើលនេះនេះមិនដឹងកូនសត្វអីទេបងប្អូនមើលនេះនេះកូនសត្វអីទេអត់ដឹងទេកូនមួយហ្នឹងឯងកំសត់ណាមើលទៅនេះឃើញទេឡាកំសត់ឡាកំសត់មើលចេះមិនធ្វើនៅស្បុកនៅអញ្ចឹងអានេះបើសិនជាគេកាប់ត្រាយសួនចេះមួយចេះពីរអញ្ចឹងប្រហែលជាទឹកទីអស់ហើយបាទខ្ញុំជឿតាក់ថាមានរបស់អត់ទេខ្ញុំរងទៅថតកុំអស័យធំនោះមិនដឹងកុំអស័យស្អីគេពណ៌វាខុសផ្លែកធម្មតាតែនេះមកទៅឃើញក៏អើតលេងណាបងប្អូនមើលគឺកូនសត្វនៅកូនសត្វអីទេយើងអត់អាចទៅបំផ្លាញវាទេឃើញស្អាតថតលេងអស័យមានតែក៏ពេញកង្វងរូបរាងចេះមួយចេះពីរកាមេរ៉ាដូចអស័យច្បាស់មិនទេអស័យមានតែពណ៌ក៏មានស្អីក៏មានអ្វីដែលពិសេសគឺដបោកគេមានដបោកទៀតណាដបោកដបោកកូនសត្វស្អីទេមិញបងមើលនេះប្រៃអស័យសកិស្កៈស្កិស្កៈមានមេឃកោងមេឃបត់មេឃពត់គាត់ថានេះវានេះពេកអញ្ចឹងទៅវាយើងវាពិបាកមើលវាច្រើនណាតើយើងមានពេលដើរអាខាងនេះមានគុំមួយដែរងាប់អត់ទេគុំអស័យគុំនេះខ្លាចគុំផ្កាបើគុំផ្កាហើយងាប់អត់ទេអស័យខាងនេះអស័យខាងនេះវាខានមកលេងសួនយូរដល់ហើយហើយតើយើងភៀមអើតណិតផ្ដោមេឃម្ដងមកមេឃខ្ញុំជឿថាមានរបស់អស័យស្របអស័យជលអស័យចេះចោះមានច្រើនអស័យភាកច្រើនវាជួយចត់នៅអស័យប្រភេទហ្នឹងអស័យនេះគេជួយចត់នៅអស័យប្រភេទហ្នឹងអើតអើតទៅបើសិនមានពេលតណេខ្ញុំនោះអស័យនេះគឺដាល់ហ្នឹងមានមួយនោះពត់ឡើងបត់ចុះគ្នានឹងទាំងងងគាត់ថាយើងពិបាកមើលនោះអមនមើលទៅនោះកតាឡើងនេះឡើងកងងមើលមិនឃើញទេមើលឆ្កល់នេះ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 ប្រៀបមើលរិចនេះនេះនេះឡើងកងងអានេះភិកច័ន្ទគេនៅអាស័យចាស់ចាស់យូរឆ្នាំខ្ញុំខានមកយូរអាស័យឡើងសុបត្រប់មើលកូនសត្វស្អាតអូមិនត្រឹមកូនសត្វហើយមានពងទៀតនោះនេះពងពងអូឃើញទេតានេះយើងកុំធ្វើវាបាបកម្មហាត់ការកុំអស័យវាចាស់ដែរហើយគេកាប់អស់ហើយស័យនេះស័យនោះយើងមានពេលដើររួយើងរួបានតែយើងខ្ជិលមានពេល